នេះគឺជាយុគសម័យបច្ចេកវិទ្យាហើយដូចនេះមិនថាផ្ទះនរណាទេទាំងផ្ទះខ្ញុំក៏ដូចជាផ្ទះអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូនេះយ៉ាងហោចណាស់ក៏មានស្មាតហ្វូនមួយគ្រឿងប្រើនឹងគេដែរនេះគឺជាហេតុផលមួយដែលធ្វើឲ្យមនុស្សគ្រប់គ្នាពិបាកគេចវេះពីផលិតផលអេឡិចត្រូនិកខ្លាំងណាស់សូម្បីតែពេលកំពុងធ្វើដំណើរពេលញ៉ាំអាហារប្រជុំធ្វើការសិក្សាគឺតែងតែចុចទូរស័ព្ទជានិច្ចសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទម៉ៃស្វាគមន៍មកកាន់វីដេអូចំណេះដឹងខ្លីៗម្ដងទៀតហើយលើកនេះយើងនឹងនិយាយអំពីមូលហេតុចម្បងដែលអ្នកមិនគួរប្រើទូរស័ព្ទមុនពេលគេងម្ដងមានមនុស្សមិនតិចនោះទេបើភ្នែកភ្លាមគឺការទូរស័ព្ទចុចផ្លែតរឿងនឹងមិនចោតជាបញ្ហាធំដុំប៉ុន្មានទេក៏ប៉ុន្តែសម្រាប់ការប្រើប្រាស់ទូរស័ព្ទមុនពេលចូលគេងវាគឺជាបញ្ហានិងបង្កើតទៅជាទម្លាប់មួយដែលពិបាកកែបំផុតព្រោះថាមុនពេលចូលគេងនឹងហើយគឺជាពេលវេលាល្អដែលរាងកាយរបស់យើងត្រូវសម្រាកហើយយើងក៏អស់ការត្រូវធ្វើដែរតែដៃនៅខួរក្បាលចេះតែចង់ចុចពិតជាពិបាកខត់ខ្លាំងណាស់ដែលរឿងនៅពីក្រោយនេះនឹងធ្វើឲ្យប៉ះពាល់សុខភាពខ្លាំងបើយើងគិតគូរឲ្យបានល្អល្អនបញ្ហាទី1ដែលធ្វើឲ្យប៉ះពាល់ខ្លាំងជាងគេនោះគឺសុខភាពភ្នែកពេលដែលប្រើនៅទីកន្លែងងងឹតពន្លឺភ្លើងខៀវដែលបាញ់ចេញពីអេក្រង់នឹងជាឥទ្ធិពលអាក្រក់ដែលធ្វើឲ្យភ្នែករបស់អ្នកឆាប់ស្រវាំងនិងវិវត្តទៅជាមញ្ញោភ្នែកតែម្ដងហើយបើអ្នកបើកពន្លឺខ្លាំងទៀតនោះប្រសិរីភ្នែកដ៏មានតម្លៃរបស់អ្នកនឹងចុះខ្សោយកាន់តែឆាប់រហ័សហេតុនេះអ្នកក៏បីបើកពន្លឺកាន់តែទៀតគឺរឹតតែល្អជៀសវាងបញ្ហាធ្ងន់នៅថ្ងៃក្រោយព្រោះបញ្ហានេះវាទាមទារពេលវេលាយូរគួរសមដែរទម្រាំអ្នកដឹងអាចនឹងហួសពេលពិសេសបើអ្នកមានកូនតូចៗគប្បីកុំឲ្យពួកគេប្រើវាច្រើនពេកអីមិនថាពេលថ្ងៃក្តីជៀសវាងពាក់វ៉ែនតាតាំងពីក្មេងបញ្ហាចម្បងទី2គឺអ្នកកំពុងរំខានទៅដល់រាងកាយទាំងមូលដែលត្រូវការពេលវេលា8ម៉ោងសម្រាប់សម្រាកការប្រើប្រាស់មុនពេលចូលគេងនេះស៊ីពេលវេលាច្រើនព្រោះបើលេងទៅជក់អ្នកនឹងបន្តប្រើប្រាស់វារាប់ម៉ោងហើយពន្លឺភ្លើងខៀវចេញពីអេក្រង់បានធ្វើឲ្យប៉ះពាល់ទៅដល់ការផលិតអរម៉ូនហៅថាមេឡាតូនីនដែលវាជួយទៅដល់ការទទួលទានដំណេកឲ្យលក់ស្កប់ស្កល់តែផ្ទុយទៅវិញអ្វីដែលទទួលបាននោះអ្នកនឹងជួបបញ្ហាគេងមិនលក់ពាក់កណ្ដាលយប់គេងរសាប់រសោគេងមិនបានលងលក់ស្កប់ស្កល់និងគេងភ្ញាក់គេងភ្ញាក់ជាដើមបញ្ហាទី3នឹងជាឥទ្ធិពលអាក្រក់ទៅដល់ការចងចាំដោយខួរក្បាលត្រូវការសម្រាកហេតុបើយើងនៅតែបន្តប្រើប្រាស់វាយូរថែមទាំងមានការរំខានពីភ្លើងពណ៌របស់អេក្រង់ទៀតនោះវានឹងធ្វើឲ្យខួរក្បាលមិនអាចផលិតអរម៉ូនដើម្បីទទួលទានដំណេកបានត្រឹមត្រូវនិងទៀងទាត់ពេលវេលាជាហេតុធ្វើឲ្យភ្ញាក់ពីដំណេកនៅពេលព្រឹកជួបបញ្ហាច្រើនដូចជាស្ពឹកក្បាលឈឺក្បាលនិងវិលមុខឆាប់ភ្លេចភ្លាពីបាក់កឹតអញ្ចឹងបើគេមិនគ្រប់គ្រាន់ហើយបើសុខភាពអ្នកខ្សោយទៀតគឺត្រូវត្រៀមថ្នាំជំនួយទៀតផងនេះគឺជាមូលហេតុគោលមួយចំនួនប៉ុណ្ណោះដែលកំពុងតែកើតឡើងរាល់ថ្ងៃវានៅមានបញ្ហាធំធំផ្សេងផ្សេងទៀតដូចជាការវិវត្តទៅជាជំងឺមហារីកទៀតផងដែលអ្នកគួរតែយល់ដឹងអំពីវាព្រោះថាសពថ្ងៃបើចង់ឈប់ប្រើទូរស័ព្ទមុនពេលចូលគេងគឺជារឿងពិបាកបំផុតដូចនេះអ្នកគួរតែរកវិធីសាស្ត្រណាមួយដែលល្អនៅក្នុងការដោះស្រាយបញ្ហាដូចជាការអានសៀវភៅហាត់ប្រាណតាំងសមាធិស្ដាប់តន្ត្រីជំនួសឬបិទទូរស័ព្ទទុកចោលដាក់ឲ្យឆ្ងាយពីខ្លួនក៏បានព្រោះថាបើអាចធ្វើវាបានអ្នកនឹងទទួលទានដំណេកបានលឿនស្រួលថែមទាំងមានសុខភាពល្អផងដែរនៅពេលដែលរាងកាយទាំងមូលមានពេលគ្រប់គ្រាន់ដើម្បីសម្រាកជាចុងក្រោយបើមានកុមារឬកូនតូចៗគួរតែកុំឲ្យពួកគេទម្លាប់កាន់ឧបករណ៍អេឡិចត្រូនិកច្រើនពេកអីបើទោះបីជាយើងដឹងថាវាមានប្រយោជន៍ច្រើនក៏ប៉ុន្មានតែវាក៏មានផលប៉ះពាល់ផងដែរម្យ៉ាងកែវភ្នែកកុមារងាយនឹងទទួលរងការខូចខាតតែបើមិនអាចទប់ស្កាត់បានអ្នកអាចឲ្យពួកគេប្រើនៅក្នុងកម្រិតមួយដែលមានពន្លឺទាបនិងកំណត់ពេលវេលាឲ្យបានត្រឹមត្រូវ
អរគុណសម្រាប់ការតាមដានទស្សនាសង្ឃឹមថាអ្នកនឹងបានយល់បន្ថែមអំពីក្រុមការងារយើងខ្ញុំបើស្រឡាញ់សុខភាពអ្នកអាចពិចារណាបានថាគួរបន្តប្រើឬយ៉ាងណា តើលោកអ្នកបានដឹងពីគុណប្រយោជន៍ដ៏ល្អរបស់ខ្លាញ់ត្រីក្នុងសមុទ្រទឹកជ្រៅ Omega 3 Fatty Acid ហើយឬនៅសូមណែនាំផលិតផល IPA របស់ក្រុមហ៊ុន Elken ដែលយកចេញពីខ្លាញ់ត្រីក្នុងសមុទ្រដ៏បរិសុទ្ធនៃប្រទេសណ័រវេសប្រកបដោយគុណប្រយោជន៍ចំពោះសុខភាពដូចជា 1. ជំនួយសុខភាពភ្នែកនិងប្រព័ន្ធចក្ខុ IPA ផ្ដល់សំណើមដល់ភ្នែកជួយកាត់បន្ថយបញ្ហាភ្នែកស្ងួតភ្នែកខ្សោយចាញ់ពន្លឺឆាប់ហូរទឹកភ្នែកហើយវាពិតជាសំខាន់ណាស់ចំពោះអ្នកដែលចូលចិត្តមើលអេក្រង់ទូរស័ព្ទរាល់ថ្ងៃ IPAក៏ធ្វើឲ្យកំហើញប្រសើរឡើងកាត់បន្ថយដឺក្រេចំពោះអ្នកដែលមានបញ្ហាភ្នែកមញូវផងដែរ2ជំនួយខួរក្បាលនិងកែរោគកេងមិនលក់ IPA ជាអាហារចាំបាច់សម្រាប់ការអភិវឌ្ឍខួរក្បាលមនុស្សចាស់និងកុមារព្រោះវាជាសមាសភាពពីធម្មជាតិដែលមាននៅក្នុងខួរក្បាលការញ៉ាំ IPA រាល់ថ្ងៃជួយឲ្យការគិតបានលឿននិងការចងចាំបានល្អជាពិសេសធ្វើឲ្យខួរក្បាលបញ្ជាបានល្អនិងដំណេកស្កប់ស្កល់បំបាត់អាការៈគេងមិនលក់ឬគេងមិនស្កប់យល់សប្តិច្រើន 3. បំបាត់បញ្ហាថប់អារម្មណ៍និងធ្លាក់ទឹកចិត្តការធ្លាក់ទឹកចិត្តនិងថប់អារម្មណ៍គឺជាជំងឺផ្លូវចិត្តដ៏ទូលំទូលាយមួយដែលកើតមានច្រើននៅលើពិភពលោកហើយវាបង្កជាអាការៈដូចជាចេះតែព្រួយចិត្តមិនសូវរីករាយគិតច្រើនអារម្មណ៍មិនដឹងណោបាត់កម្លាំងកាយចិត្តនិងចង់ធ្វើអត្តឃាតជាដើមសូមកុំព្រួយសូមទទួលទានអ៊ីប៉ារាល់ថ្ងៃនោះសុខភាពផ្លូវចិត្តរបស់លោកអ្នកនឹងល្អប្រសើរឡើងជាពុំខាន 4. បន្ថយខ្លាញ់អាក្រក់និងបង្កើនខ្លាញ់ល្អអ៊ីប៉ាជាប្រភេទខ្លាញ់ល្អអូមេហ្គា3ដែលមានប្រយោជន៍សម្រាប់សុខភាពសរសៃឈាមនិងបេះដូងវាជួយរក្សាតុល្យភាពកូលេស្តេរ៉ុលក្នុងខ្លួនដោយជួយបង្កើនខ្លាញ់ល្អ HDL និងបញ្ចុះខ្លាញ់អាក្រក់ LDL និង Triglyceride ទប់ស្កាត់ការកើតជំងឺលើឈាមជួយរក្សាលំនឹងសម្ពាធឈាមបន្ថយខ្លាញ់រំបេះដូងនិងខ្លាញ់រំថ្លើម 5. ជំនួយស្បែកសក់និងក្រចក IPA ក៏ជាសមាសភាពដែលមាននៅក្នុងជីលីកាក្នុងស្បែកហើយធ្វើឲ្យស្បែកមានសំណើមជួយបង្កើតកូឡាជែនកាត់បន្ថយជ្រួញទប់ស្កាត់ភាពចាស់មុនអាយុក្រៅពីនេះអ៊ីប៉ាក៏ជួយទៅដល់សុខភាពសក់និងក្រចកកាត់បន្ថយបញ្ហាសក់ជ្រុះសក់ស្ងួតនិងបែកចុងបានផងដែរអ៊ីប៉ាជាផលិតផលឯកទេសសម្រាប់ជំនួយភ្នែកខួរក្បាលបេះដូងនិងសុខភាពទូទៅអាចប្រើបានទាំងបុរសនារីនិងកុមារផងដែរសូមទទួលទានឲ្យបានគ្រប់គ្នាជារៀងរាល់ថ្ងៃតែតាមនៅក្នុងហ្នឹងខ្ញុំអត់គិតថាខ្ញុំចាំបាច់ទៅប្រើវាទេប៉ុន្តែដោយសារទុយថាវាមានប្រយោជន៍ច្រើនអញ្ចឹងខ្ញុំប្រើនឹងតាមពីមុនមកខ្ញុំមានអាការៈច្រើនតកតោជាមួយនឹងភ្នែកកាលពីមានកូនលើកទី1ហ្នឹងណាខ្ញុំមានបញ្ហាចាប់ផ្ដើមសោយភ្នែកសោយភ្នែកខ្ញុំពាក់បន្តាកាត់បន្តាអស់ពីហើយចឹងកាលពី10ឆ្នាំមុនខ្ញុំសោយភ្នែកប៉ុន្តែខ្ញុំអត់ពាក់វ៉ែនតាជាប្រចាំដោយសារពុកទ្រាំក្នុងការពាក់វ៉ែនតាអត់ចូលចិត្តអាភ្នែក4ហ្នឹងខ្ញុំពាក់ទៅពេលដែលខ្ញុំត្រូវចេញទៅណាថ្ង